ចឹងយើងមុននឹងបានចូលរៀនភាសាបាលីចាប់ដើមពីបិយសម្ពុទ្ធដូចតទៅនមោតស្សាមហាកាវេតអរហតសម្មាសម្ពុទ្ធស្សាNamo tassa bhagavata arahata samma sambuddhasa Namo tassa bhagavata arahata samma sambuddhasa ហើយសិក្សាវិចារណការនមស្ការនេះសូមឲ្យយើងខ្ញុំកាន់ណាទាំងឡាយបានរៀនបាលីបានចប់សពគ្រប់ជាស្ថាពរវេយ្យាករណ៍ភាសាបាលីអញ្ចឹងយើងមកមើលរបៀបភាសាបាលីនៅក្នុងសភៅនេះខ្ញុំប្រើពាក្យថាសត្យសារៈបាទណាសត្យសារៈខ្ញុំមើលសិនខ្ញុំដាក់នេះចូលចាំបន្តិចបាទសារៈបាទយើងប្រើពាក្យថាសត្យសារៈសត្យនឹងប្រែថាវេយ្យាករណ៍សារៈនឹងប្រែថាខ្លឹមសារអញ្ចឹងវាខ្លឹមសារនៃវេយ្យាករណ៍ហ្នឹងឯងបាទហ្នឹងមានអីទេបើពុកម៉ែបងប្អូនចង់សាសួរព្រះធម៌វិន័យនឹងផ្ដល់មតិយោបល់អាចទៅតងបានតាមលេខទូរស័ព្ទ ID Telegram និង ID Line ឬក៏បើចង់ចូលរួមសិក្សាមេរៀនព្រះធម៌និងលើកទឹកចិត្តអ្នកសិក្សាអាចឧបត្ថម្ភបានតាមកងធនាគារដែលមាននៅក្នុងវីដេអូនេះបាទសូមអរគុណហើយនៅក្នុងសិភៅនេះមាន2បាទណាទី1តាកតងរឿងសតិកាន់របស់សវិយកបឲ្យសង្ខេបទី2គឺបរិវត្តបរិវត្តនឹងខ្មែរថាប្រែបាទបាលីប្រែក្នុងសិភៅនេះណាបាទមាន2ហ្នឹងហើយសិភៅដែលខ្ញុំរៀបរៀងនេះសម្រាប់សាសនាបឋមបាទគឺសាសនាហើយសិភៅអានេះខ្ញុំរៀបរៀងយកពីសភៅភូមិដូចច្រើនអញ្ចឹងរៀបអានរបៀបរៀនរបស់គេគឺស្រួលស្រួលណាសម្រាប់នៅប្រទេសកម្ពុជាយើងគេថារៀនលំបាកណាសិស្សខ្លះនឹងរៀន4ឆ្នាំអី5ឆ្នាំនឹងរឿងណាណីផងហ្នឹងអញ្ចឹងការសិក្សាភាសាបាលីហ្នឹងយើងគេថាជាការលំបាកក៏ថាបានតែស្រួលថាបានដែរណាអញ្ចឹងយើងមានវិធីបាទតែមានវិធីឲ្យអាចរៀនស្រួលណាអញ្ចឹងការរៀននឹងកំពុងរៀនបែបពុស្ដារៀនពុស្ដារៀនសភៅកាជួយកាចៃអនុបឋមឬក៏កាចៃអណៈណាសភៅសត្វបតិរូបសទ្ធិសភៅសត្យនិតិអញ្ចឹងអានឹងហៅពុស្ដាបាទតែយើងអត់រៀនអញ្ចឹងទេបាទរៀនអញ្ចឹងរៀនអញ្ចឹងវាវែងឡាយពេកហើយលេងវែងឡាយពេករៀនអត់យល់ចោលមេរៀនហ្នឹងឯងបាទយើងរៀនបែបសង្ខេបសង្ខេបសិនទៅបាទហ្នឹងអញ្ចឹងណាល្មមថាយើងអត់មានពេលយើងក៏អាចរៀនយល់បានមកវគ្គវគ្គយើងទៅហើយអញ្ចឹងមេរៀននេះយើងចាប់ផ្ដើមរៀនពីថ្ងៃនេះម៉ោងទី1តទៅណាណាហើយនៅក្នុងសិភៅនោះខ្ញុំមានសរសេររបៀបជាអសញ្ញាបងប្អូនឃើញសញ្ញានេះនេះណាអសញ្ញានេះហើយចាប់ផ្ដើមទៅទីណានឹងថាចាប់ផ្ដើមទីកន្លែងចាប់ផ្ដើមប្រែអញ្ចឹងទៅអសញ្ញានេះគេចាប់ដើមបញ្ចប់អញ្ចឹងណាអានេះជារូបសញ្ញារបស់ខ្ញុំបង្កើតក្នុងសភៅទេគ្មានតាកតងនឹងអ្នកណាទេអ
ាមូលមួយចាប់ដើមទន្ទេញតែអា4ជ្រុងនេះចាប់ដើមឈប់ទន្ទេញអញ្ចឹងហើយបើបងប្អូនឃើញមូលមូលហ្នឹងគឺទន្ទេញអាកន្លែងហ្នឹងគឺត្រូវការទន្ទេញណាអា4ជ្រុងឈប់ទន្ទេញទៅមើលក្នុងសភៅនោះឃើញណាបាទហ្នឹងអត់ឃើញណាលោកគ្រូបាទតែណាមូលជ្រុងឡើយណាអត់ឃើញផងអឺនៅក្នុងសភៅនោះបាទមានឥឡូវមិនទាន់ចូលដល់ទេមិនទាន់ចូលដល់ទេបាទណាអញ្ចឹងយើងរៀនដំបូងគេរឿងសញ្ញាវិធានតិតងរឿងឈ្មោះនៃអក្សរបាទណាទី2គឺយើងរៀនតិតងរឿងនាមនាមគឺឈ្មោះនៃសັບនៃសັບផ្សេងផ្សេងមានប្រភេទនៃសັບផ្សេងផ្សេងហ្នឹងណាអវយវៈអីផ្សេងនៅក្នុងនោះគិតកុតិតងរឿងសັບប្រភេទសັບផ្សេងផ្សេងហ្នឹងហៅថានាមបាទនាមហ្នឹងឯងហ្នឹងទី3រឿងអក្សរអក្សរគឺកិរិយាសព្ទប្រភេទនាមបូកកិរិយាវាខ្លះទៅជាប្រយោគមួយបាទនៅក្នុងអាកិរិយាដែលបាលីហៅអក្សរហ្នឹងវាមានធាតុមានបច្ច័យមានវិភពនៅក្នុងហ្នឹងបាទមានតែ3ចំណែកធំធំនៅក្នុងហ្នឹងឯងហើយក៏ចាប់មកបានចូលរបៀបប្រែភាសាបាលីគេថាមិនជាលំបាកទេឲ្យតែបានចូលរៀនរាល់ថ្ងៃណាហើយចាំខ្លះមិនចាំខ្លះយល់ខ្លះមិនយល់ខ្លះក៏ដោយឲ្យតែបានចូលរៀនរាល់ថ្ងៃខ្ញុំគិតថានឹងបានជាប្រយោជន៍បាទអញ្ចឹងអឺម្សិលមិញមុននោះខ្ញុំបាននិយាយខ្លះខ្លះហើយអញ្ចឹងថ្ងៃនេះខ្ញុំត្រឡប់មកវិញបាទនិយាយរឿងសញ្ញាវិធានណាសញ្ញាវិធាននិយាយរឿងអក្សរអូខេបាទអក្សរនៅក្នុងភាសាបាលីអក្សរនៅក្នុងភាសាបាលីមាន41តួអក្សរហ្នឹងភាសាបាលីហៅថាអក្ខរៈណាបាទអក្ខរៈអាជើងខហ្នឹងវាយើងដាក់ទៅជាសទៅវាជាអក្សរអញ្ចឹងពាក្យថាអក្សរអក្សរហ្នឹងជាពាក្យភាសាបាលីណាអញ្ចឹងភាសាខ្មែរយើងយកភាសាបាលីមកប្រើច្រើនដូចជាភាសាហ្នឹងក៏ពាក្យបាលីដែរណាហ្នឹងស្អីទៀតច្រើនណាសារៈជាញ្ញនេះក៏ភាសាបាលីនឹងយកភាសាបាលីមកប្រៃច្រើនអញ្ចឹងយើងមកមើលនឹងអក្ខរៈឬក៏អក្សរនៅក្នុងភាសាបាលីមានតែ41តួទេបាទ41តួយើងបែងចែកទៅស្រៈស្រៈមាន8តួភាញ្ញនេះមាន33តួអូខេខុសគ្នាពីភាសាខ្មែរភាសាខ្មែរស្រៈមានច្រើនណាស្រៈមានច្រើនមានយើង23តួស្រៈណាមើលទៀតឥឡូវមើលស្រៈ8តួគឺនេះអានេះអានថាអអានថាអាអេអៃអូអូអេអោណាអឺ103អឺអសិស្រ័យលោកគ្រូអឺមានលោកគ្រូមាន screen share មែនលោកគ្រូខ្ញុំដូចអត់មានឃើញអីអឺហ្នឹង screen share តាមិនឃើញអត់ខ្ញុំអត់ឃើញអីលោកគ្រូអត់ដឹងចុចឡៃណាតើអត់ស្អីសារលើកទី1ចូល Google Meet ដែរអត់បាច់ចុចអីផងវាទៅវាឃើញមើលអឺសាសនានៅក្នុងក្រុមនោះឃើញទេខ្ញុំអត់ឃើញអីឃើញអឺអត់ទេខ្ញុំឃើញលោកគ្រូឃើញអានេះនេះអត់មានចុចអីផងតែខ្ញុំចុចទៅ screen share ទៅឃើញហើយឃើញគ្រប់គ្នាតើ
អត់ឃើញអីចាំឥឡូវចុចអឺរូបខ្ញុំញ៉ាចុចតានេះអូនសុភ័ក្រសុភ័ក្រមកជួយមើលជួយប្រាប់ផងមើលចុចតានតានេះបងជួយអូអូទៅមកបាទទូរស័ព្ទឯនៅខាងលើតែហ្មងនៅលើចាចាលោកគ្រូជួយមើលខ្ញុំសាក់ចូលចាញ់ចាញ់ទៅហើយចាញ់ចូលម្ដងទៀតមកចាចាអស់ទៅលើអស់ទៅក្រោមគឺឃើញហើយឃើញអសហ្នឹងហើយណែចាំចាំមើលខ្ញុំសាក់ចូលចាញ់ឲ្យសាក់ចូលមួយសារទៀតលោកគ្រូខ្ញុំវាអត់អត់ឃើញអីទាំងអស់ចាចឹងតាអានេះសំលេងអខ្ញុំនិយាយភាសាសំលេងអសិនខ្មែរប្រើសំលេងអផងសំលេងអូផងអហ្នឹងគឺកខអានេះសំលេងអចឆអញ្ចឹងសំលេងអសំលេងអូខ្មែរមានគូខូងូអែសំលេងអូចូឈូញូសំឡេងអូតាដូធូអានឹងសំឡេងអូបាទឧបាសិកានេះថាអត់ឃើញមិញបានឃើញហើយនៅបាទចាចាឃើញវិញហើយលោកគ្រូលីភ័យជួញឡើងវិញឃើញវិញហើយតាអូខេចាសូមអរអញ្ចឹងអសអនេះជាភាសាយើងយកអសខ្មែរមកប្រើក្នុងភាសាបាលីអញ្ចឹងសេអសអតែយើងអានថាអដល់អានេះគឺអាអានេះអេបាទអានេះអីតែខ្មែរអានអីនោះដូចអីលូវអីសាននៅទឹះអីសាននឹងយើងអានអីទាំងពីរតែអរេភាសាបាលីគឺអេមួយអីមួយអានេះអូអានេះអូអេអោណាអេអានេះខ្មែរអានអែតែបាលីអានថាអេណាអេខុសគ្នាណាអេណាអានេះសំឡេងអតើឥឡូវសំឡេងអូវិញបើស្រាប់ពីតួហ្នឹងគឺអានអៀអ៊ីអ៊ីអ៊ីអ៊ូអ៊ូអេអូហ៎អូបាទឲ្យយើងអូវិញមិនអោទេអូវិញអាឌីកូស្រអូកូស្រអោអូអាឡើយមើលស្រាក់ស្រាក់និស័យស្រាក់និស័យនេះវាស្រាក់សម្រាប់យើងយកទៅផ្សំជាមួយនឹងភ្ញៀវជំនះអីចឹងណានឹងថាស្រៈនិស័យបាទស្រៈនិស័យអឺនេះអានថាអាបាទនេះអាមកទៀតអានេះអានថាអេបាទនេះអានថាអីបាទអីអឺទៀតណាអូអូនេះអូនេះអេអើមកខាងនេះអានថាអោអីយ៉ាអាអាអេអៃអូអូអេអោនេះខ្យល់អបាទ
ូវយើងមកមើលខ្យល់ពូអូវិញម្ដងអឺមិនយើងអឡូអូអូយើងអានថាអ៊ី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 អ៊ូអ៊ូអេអូអាអេនេះនៅដដែលអត់មានប្រែប្រួលតាទេណាស្រៈអេណាស្រៈនៅក្នុងភាសាខ្មែរដូចមាន23តួហ៎មែនណាមានទាំងអស់ប៉ុន្តែស្រៈដែលមិនប្រែតួមានស្រៈអឺមួយស្រៈអ៊ូមួយស្រៈអេនេះមួយដូចជា3តួស្រៈអ៊ីមួយទៀតបាទ4តួណាអត់ប្រែប្រួលទេខ្យល់អគឺហ្នឹងខ្យល់អូគឺហ្នឹងតែនៅក្រៅហ្នឹងប្រែទាំងអស់ទៅតាមជំនាញដែរជាពូអឬក៏ពូអូណាអឺបងប្អូនខ្លះក៏យល់រឿងស្រៈនៅក្នុងភាសាខ្មែរតែពួកយកបងបងប្អូនខ្លះមិនបានចាប់អារម្មណ៍ស្រៈនៅក្នុងភាសាខ្មែរនេះមាន23តួហ៎ណា23លោកគ្រូ23តួបាទ23តួអឺខ្ញុំអត់មានអីសរសេរនេះនេះអត់សរសេរការអត់សរសេរការខ្ញុំយូសអីមកសេឲ្យងាយមកក្រៃអត់នេះដូចជាអសសេតណាបារ៉េចាំបន្តិចបាទខ្ញុំគិតថាខមមិនអូនេះផេនសិនអូនេះនេះដូចជាស្រៈអេស្រៈអេនេះកររបស់អេក៏អានថាគេដែរអញ្ចឹងហ្នឹងដល់ពេលគូគូរបស់អេអានថាកកេដូចគ្នាហ្នឹងហើយនេះស្រៈអេអត់មានប្រែប្រួលទេបាទអត់មានប្រែប្រួលទេអស្រៈអីទៀតស្រៈអឺណាស្រៈអឺកដល់ស្រៈអឺអានថាម៉េចគឺកដល់ស្រៈអឺគឺគឺហ្នឹងហើយណាចាំបកគោរបស់ស្រៈអឺគឺហ្នឹងហើយអត់មានប្រែប្រួលទៅណាទេស្រៈហ្នឹងណាឥឡូវស្រៈអ៊ីម្ដងបាទស្រៈអ៊ីកដល់ស្រៈអ៊ីគីដល់គោរបស់ស្រៈអ៊ីគីមកអានឹងអត់មានប្រែប្រួលស្រៈនោះអត់ប្រែប្រួលទេណាស្រៈអ៊ូទៀតអកបាទកដល់ស្រៈអ៊ូអានថាគូបាទចាគូគូដល់ស្រៈអ៊ូអានថាគូហ្នឹងហើយចឹងស្រៈ3 4 4តួនោះអត់មានប្រែប្រួលទៅណាទេក្រៅនោះមានប្រែប្រួលណាក្នុងភាសាខ្មែរបាទអាចមកមើលម្ដងទៀតស្រៈនៅក្នុងភាសាបាលីមានទាំងអស់តែ8តួប៉ុណ្ណោះអត់មាន11 12អីអត់មានទេណាឃើញអ្នកខ្លះបរៀនភាសាបាលីថាឃើញមាន11អីទេអត់ទេអត់ទេបាទអតោអ៊ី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 អ៊ូអ៊ូអេអូណែអានឹងខ្យល់អូណាបាទអាប៉ឹងឯងមានអីទៀតទេភីងអ្នកម្ដងណាស្រៈបូកព្យញ្ជនៈគេអានថាអក្សរណាអក្សរព្យញ្ជនៈមានទាំងអស់33តួណា33តួយើងក៏សរសេរភាសាយកតួអក្សរខ្មែរហ្នឹងមកប្រើដែរណាយើងអត់មានក្នុងភាសាបាលីអត់មានតួអក្សរទេនឹងទៅប្រទេសណាប្រើអក្សរប្រទេសនោះនោះមកខ្មែរគឺប្រើអក្សរខ្មែរទៅថៃប្រើថៃទៅភូមាគឺប្រើតួអក្សរភូមាទៅនឹងសំឡេងសដៀងភូមាទៅប្រើប្រឹងទៅនឹងឲ្យតែដំឡើងសំឡេងខ្ពស់ទាបវែងខ្លីទៅតាមអក្សរនៃភាសាបាលីអានឹងយោជការបានអញ្ចឹងខ្ញុំមើលនេះខ្ញុំសរសេរអញ្ចឹងកខគូខូងូបាទអញ្ចឹង
អានេះយើងកខគខងូសន្មតហៅយើងទៅព្រោះអក្សរនេះមិនដឹងតែហៅតាមអីទេវាអត់មានឈ្មោះទេណាបាទអញ្ចឹងយើងសន្មតហៅតាមភាសាខ្មែរទៅកខគខងូហើយដោយសារកខគខងូនេះមិនទាន់មានស្រៈអីទេយើងឲ្យបានគេដាក់សញ្ញាពីលើមកថាសញ្ញាវិរិមប្រែថាមិនទាន់មានស្រៈអីហ្នឹងគេថាសញ្ញាវិរិមសម្រាប់ពីដូចទន់ខៀតដែរស្តៀងនឹងទន់ខៀតដែរណាបន្តមកទៀតចឆចូឆញូបាទដថដូថូណតថតូថូណូអាដល់កន្លែងនេះបភាសាបាលីអត់មានសបបទេបាទមានតែបចាំຕົកផងបាទមានតែបណាអញ្ចឹងអានថាបផពូភូមូយោរោលោវោយោរោលោវោសហឡនិកហិតអាក្រោយគេមានឈ្មោះហៅថានិកហិតបាទភីនេះទាំង33តួនោះមានតែតួចុងក្រោយគេមួយប៉ុណ្ណោះដែលមានឈ្មោះហៅថានិកហិតក្រៅប៉ុណ្្នឹងគឺគ្មានឈ្មោះហៅទេយើងចង់ហៅមិនក៏ហៅទៅណាយើងហៅកខក៏បានបើនៅប្រទេសភូមាគេមិនហៅកខទេគេហៅកខខខងៈយ៉ាងទៅណាសាសាសសញ្ញាគេហៅទៅតាមភាសាគេគឺជាពាក្យសន្មតហៅតែប៉ុណ្ណោះដោយកូនង៉ែតែបង្កើតថ្មីថ្មីមិនទាន់មានឈ្មោះហៅណាមិនទាន់ឈ្មោះហៅក៏យើងហៅថាម៉េចណាកូនតែបង្កើតហៅនៅប្រទេសកម្ពុជាហៅថាម៉េចហៅកូនង៉ែតយ៉ាងទៅអើអាកូនង៉ែតធំបន្តិចហាអាកូនង៉ាអញ្ចឹងទៅស្រេចតែយើងហៅទេបើពេលមានឈ្មោះ7ថ្ងៃក៏ទៅមកក៏មានឈ្មោះគេហៅឈ្មោះវាម្ដងអញ្ចឹងណានឹងភាសាបាលីក៏ដូចគ្នាដែរយើងសន្មតហៅទៅទេកខហ្នឹងតែបើសរសេរឲ្យត្រឹមត្រូវតាមតួក្បួនវេយ្យាករណ៍គឺមានសញ្ញាវិរាមនៅលើតួអក្សរអាសញ្ញាវិរាមនេះបញ្ជាក់ថាវាមិនទាន់មានស្រៈវាមិនទាន់មានស្រៈអីទាំងអស់នៅលើហ្នឹងណែបានគេដាក់សញ្ញាវិរាមណាយល់ទេបាទចាលោកគ្រូហ្នឹងហើយអញ្ចឹងអាតួចុងក្រោយហៅថានិកហេតបាទនិកហេតប៉ុណ្ណឹងឯងតើឥឡូវយើងដាក់បាទវាមានឈ្មោះវាហៅថានិកហេតហ្នឹងមិនសន្មតមិនអីទេមានឈ្មោះហើយសន្មតហៅទៅស្អីហ្នឹងកើតមកភ្លាមមានឈ្មោះភ្លាមអាហ្នឹងឥឡូវយើងដើម្បីងាយស្រួលដើម្បីហៅអើឲ្យក្បួនបែបបលែងតិចយើងដាក់ស្រៈអមកផ្សំញាទៅយើងអានថាម៉េចអានកខគៈខងៈយ៉ាងណាកខគៈខងៈអានឹងមានស្រៈហើយមានស្រៈផ្សំស្រៈបើអានចឹងបានចៈឆៈជៈជៈញៈដៈថាឌៈធនៈតៈថាតិធនៈបៈអានេះអានបៈណាមានបៈទេបាទបៈភាសាបលែងចាំទុកផងអត់មានវាខុសតាមួយគេហ្នឹងឯងថាភាពៈភៈមៈយៈរៈលវៈសហលៈអង្គអានិគហេតដែរដោយសារអានិគហេតនេះមានស្រៈទៅវាអានថាអង្គវិញអញ្ចឹងណាហើយបើចង់សរសេរហើយអានកខខេងគឺកុំសរសេរអសញ្ញាវិរាមនៅលើមកដកសញ្ញាវិរាមចេញទៅបានហើយតែកន្លែងនេះចង់ក្រោយដកសញ្ញាវិរាមចេញទៅអស់អានបានអានេះគឺជាភីញនេះនៅក្នុងភាសាបាលីមានតែ33តួហ្នឹងបាទហើយនិយាយពីរឿងស្រៈវិញស្រៈស្រៈហ្នឹងភាសាបាលីថាសរៈមកសរៈខ្មែរអានថាស្រៈចឹងទៅជាអក្សរដែលអាចបញ្ចេញសំឡេងនៅខ្លួនឯងបានផងធ្វើឲ្យភីញនេះហ្នឹងបញ្ចេញសំឡេងបានផងឃើញទេ
បើព្យាយាមនេះអត់អាចបញ្ចេញសលេងបានទេវាអាស្រ័យលើស្រៈបាទស្រៈដាក់ស្រៈអទៅវាអនកៈអញ្ចឹងបើដាក់ស្រៈទៅអន្តកាដាក់ស្រៈអេអន្តកេដាក់ស្រ័យអន្តកៃអញ្ចឹងវាអាស្រ័យលើព្យាយាមនេះទេដែលវាចេញបាននោះអញ្ចឹងហើយអាដបងទីឡើយយើងមិនដឹងតែហៅតែល្មិចទេព្យាយាមនេះហ្នឹងក៏យើងសន្មតហៅតាមភាសាខ្មែរទៅអន្តកខគោគងអញ្ចឹងទៅជាពាក្យជាឈ្មោះសន្មតហៅបាទនេះបាទចាជាឈ្មោះជាពាក្យសន្មតហៅតែប៉ុណ្ណោះមិនទាន់មានជារូបជារាងស្អីទេហ្នឹងហ្នឹងហ៎បន្តទៅទៀតមានអីឆ្ងល់ទេបាទហ្នឹងតាកតងរឿងហ្នឹងចឹងអាស្រៈវែងស្រៈខ្លីអីហ្នឹងដូចជាមិនជាចាំបាច់ទេណាហ្នឹងឥឡូវខ្ញុំនិយាយតិចៗត្រួសត្រាសចោះស្រៈវែងគឺអានវែងវែងស្រៈខ្លីអានតែខ្លីខ្លីដូចអាអ៊ីអ៊ូអាអ៊ីអ៊ូអាហ្នឹងហៅស្រៈខ្លីហើយស្រៈវែងគឺអាអេអូអេអោអាហ្នឹងហៅស្រៈវែងសំឡេងវាវែងវែងណាបាទអានេះជាមិនជាអត់ទាន់ចាំបាច់អីទេនេះនេះនេះa i o a អោអាស្រៈវែងវែងភាសាបាលីថាទីខៈបាទដល់ a i u ហ្នឹងវារសៈវាខ្លីខ្លីអឺមិនជាចាំបាច់អីនេះទេណាចាំក៏ចាំទៅមិនចាំក៏អត់ទៅមិនអីទេហ្នឹងបាទណាអឺឥឡូវនិយាយព្យញ្ញៈមកព្យញ្ញៈអក្សរ33តួសោវិស្រៈហ្នឹងគេហៅថាព្យញ្ញៈបាទព្យញ្ញៈនឹងប្រើសំជាមួយនឹងស្រៈដើម្បីបញ្ចេញសម្លេងដើម្បីបំភ្លឺសក្តីអីផ្សេងផ្សេងហ្នឹងបើអត់មានស្រៈនឹងមិនអាចបញ្ចេញសម្លេងខ្លួនឯងបានទេព្រោះព្យញ្ញៈនឹងខ្ញុំប្រាប់ឲ្យថាវាអត់មានឈ្មោះអីទេដូចកើតមកវាអត់មានវាពឹងលើគេទាំងអស់ហ្នឹងហើយណាពឹងទាំងអស់អបន្តទៅទៀតហើយវាចែកជាក្រុមបាទព្យញ្ញៈនេះវាចែកជាក្រុមពួកកកវៈអញ្ចឹងទៅពួកចហើយចវៈពួកដហ្នឹងគឺដាក់វៈមកក្រុមមកក្រុមមកវាណាព្រោះវាមានកលែងកើតដូចកកគោខងវាចេញពីពងកហ៎បាទវាចេញពីពងកអញ្ចឹងវាមកក្រុមមិនវាកអញ្ចឹងទៅអញ្ចឹងណាណាក្រុមណាដែលចេញពីពងចេញពីកលែងដូចគ្នាដាក់មកក្រុមមកក្រុមក្រុមអញ្ចឹងទៅណាដូចពផពភមនេះវាចេញពីណាណាវាចេញពីបបោមាត់ពតបិទបបោមាត់បានវាចេញសម្លេងបានអញ្ចឹងហាមកក្រុមវាបកវៈអញ្ចឹងទៅមិនអីទេណាសម្រាប់យោរោលោវោសហោលនិកហិតនេះវាអត់មានវៈឯណាអីចេញទេអញ្ចឹងគេហៅរីរងរីរងអត់មានវៈអង្គេរហ្នឹងហ៎បាទណាបាទនេះបាទតើនេះក្រុមក្រុមព្យញ្ញៈទាំងអស់មាន33តួឯ32តួខាងដើម32តួខាងដើមនោះបានន័យថាម៉េចបានន័យថាដកអានិកហិតចេញមួយគេហៅ32តួហ្នឹងណាសរសេរនៅមុខស្រៈនៅមុខស្រៈទាំង8តួចំណែកអាខាងនិកហិតគឺអាដូចក្មេងអាស្រៈអមណាអានឹងសេខាងក្រោយស្រៈហើយសរសេរក្រោយស្រៈនោះបានតែ3តួទៀតអត់បានទាំង8តួទេឥឡូវមកមើលក្បួនគេសរសេរមើលអាសេះកឃើញព្យញ្ញៈនេះអត់កស្រៈកឃើញសរសេរមុនកមុនស្រៈទេនៅមុខស្រៈទេករស្អកក
ចឹងទៅហើយទៀតកករសាកានេះកាពេញកាគេមានស្រៈដោយមានស្រៈនេះគេដកអសញ្ញាវិរាមលើក្បាលវាចេញហើយវាអត់មានទៀតទេណាករសាកាហើយករសអេគេករសអីកៃចឹងករសអូកូករសអូកូករសអេគេអគេសរសេរចឹងកសអេគេកសអេគេដល់ពេលចេញជារូបរាងនេះដាក់ស្រអេមុនកតាមពិតគេសរសេរកមុនស្រអេណាបាទករួចបានដាក់ស្រអេណាដោយភាសានៃអង់គ្លេសអីយ៉ាងដែរគេសរសេរកយ៉ាងមកករសអេគេចឹងទៅបន្តែភាសាខ្មែរអរេណាភាសាខ្មែរភាសាថៃភាសាភូមាគឺសេសម្ដែងរូបឃើញស្រៈអេនៅមុខកវិញទៀតករសអោកោឃើញទេដល់ពេលស្រៈអោនេះមានស្រៈអេនៅពីមុខផងមានស្រៈអានៅពីក្រោយផងទោះបីជាឃើញសម្ដែងរូបសរសេរយ៉ាងហ្នឹងក៏ដោយក៏គេសន្និមត់ថាសេព្យញ្ជនៈនៅមុខស្រៈអញ្ចឹងករសអោកោយល់ទេបាទចាយកលោកព្រូយកបាទនឹងថាអីចុះភីនេះឋានមុខស្រៈឥឡូវមិនជាស្រៈអេនៅមុខស្រៈកមុខភីនេះកមកអីស្រៈអានៅក្រោយភីនេះកថាអត់ទេក្បួនគេសេគេសេករសអោកោនេះដូចខ្ញុំសេអង់គ្លេសមើលនេះខសករសអោកោនេះអញ្ចឹងហ៎សេអញ្ចឹងឥឡូវមកមើលតួភីនេះចុងក្រោយគេគឺតួអីចុងក្រោយគេមែននៅកហិតណាបាទនៅកហិតនៅក្រោយស្រៈវិញម្ដងស្រៈអាក់រួយដាក់នៅកហិតណាស្រៈអាក់ដាក់នៅកហិតឃើញសេនៅកហិតក្រោយហ៎នៅអានថាអាំងយើងទៅហើយស្រៈអេដាក់នៅកហិតអានថាអ៊ីងយើងទៅហើយស្រៈអូដាក់នៅកហិតអានថាអ៊ុងគេតួនៅកហិតនេះតួនៅកហិតនេះគឺនៅស្រោយក្រោយក្រោយស្រៈនៅក្រោយស្រៈជានិច្ចជាកាលហ៎តែស្រៈដែលវាដាក់បានមានតែ3តួគឺអអេអូមានតែ3តួប៉ុណ្្នឹងឯងដល់ពេលអ្នកខ្លះមិនយល់ទៅជាថាងអានេះអង្គជាស្រៈអង្គអេងនេះស្រៈអេងអង្គនេះស្រៈអង្គមិនមានស្រៈទេណាអង្គអេងអង្គនេះមិនមានស្រៈទេគឺស្រៈបូកនឹងភញ្ជនៈស្រៈបូកភញ្ជនៈស្រៈអីគេអង្គនេះស្រៈអីគេបាទមិនស្រអាក់ហើយបូកនឹកកើតនឹងហើយនឹកកើតមិនតួភញ្ជនៈអអេងអេងគឺស្រៈអេអេបូកនឹងភញ្ជនៈនឹកកើតអានឹងខ្លាយទៅជាអេងអញ្ចឹងខ្មែរស្រៈអឺហ្នឹងស្រៀងសេដូចគ្នាហ្នឹងអស្រៈអូបូកនឹងនឹកកើតមិនទៅជាអងនឹកកើតនេះជាភញ្ជនៈតើអញ្ចឹងហ៎នឹងយើងឃើញអងអងនិយាយថាស្រៈអងមិនមែនស្រៈអងទេគឺភញ្ជនៈបូកស្រៈអស្រៈបូកជាញនៈបាទណាអាមុនអ៊ីងវិញលោកគ្រូអាអ៊ីងវិញអញ្ចឹងទៅជាអ៊ីងវិញលោកគ្រូបាទទៅជាអ៊ីងវិញមិនមែនអ៊ីលអូឡើងទៅអូឡើងទៅឡើងវាអាចបាត់បងវិញប្រភេទអពោវាចឹងដែរអានេះស្រៈអេនឹងកហិតកហិតវានៅជាភញ្ញនៈតើនឹងកហិតជាតួភញ្ញនៈតើមកអ៊ីងវិញបាទអ៊ីងអានថាអ៊ីងអ៊ីងបាទ
ែយើងមិនមែនស្រាក់អ៊ីងទេអាហ្នឹងគឺព្យញ្ញៈបូកហើយណាយំមកលោកគ្រូមានលោកគ្រូមានខតលោកគ្រូអាចលោកគ្រូមានបានរីខតឬលោកគ្រូបានតើបានតើបានចាអាត្មាចូលកុំព្យូទ័របើកសំឡេងអត់នេះវាដាក់អូទៀនបើនេះគុនចាំតិចចាំតិចសំឡេងនឹងសើខ្ញុំបានដាក់នេះអីដាក់សំឡេងដើមវិញតិចដាក់កាសដាក់នេះ speakerម្ដងទៀតនៅទៀតម្ដងទៀតលឺហើយលឺហើយទៀតលំចាស់ឬក៏អ្នកណាមិញនិយាយថាម៉េចមិញស្ដាប់តន់លោកគ្រូមានតែយើងចូលហើយមើល screen អត់ឃើញច្រើនប្រកាសមកខ្ញុំបាទមានដែរគាត់មើលអត់ឃើញ screen ណាមាន2 3នាក់ថាមកខ្ញុំនេះពងជួយអត់ឃើញ screen អត់គាត់ចេញអូចូលក្រុមមកអូអូអាកន្លែងហុកព្រះម្នាក់អូចូលក្រុមមិនអត់មកឃើញ screen ណៃអូទៅលើអូចូលក្រុមអូចូលក្រុមអូចូលក្រុមនេះនេះអូរ៉ាំងស្អីអូចូលក្រុមណាអូយក screen អូចូលក្រុមទៅនេះអូរូបនឹងតិលិចចុះក្រោមរូបមនុស្សយើងតិលិចចុះក្រោមឃើញ screen មែននៅលើលោកគ្រូអាត្មាឆ្ងល់មិចហើយនឹងគេវីដេអូអាត្មាបើកអត់ចេញមកពីលោកគ្រូអត់បើកអោយឬក៏កុំតអាត្មាមានបញ្ហាលោកគ្រូអឺលោកម្ចាស់មកពីវីដេអូមកពីអាកាមេរ៉ាលោកម្ចាស់នឹងមានបើកកម្មវិធីផ្សេងៗអត់អត់ទេលោកគ្រូអាត្មាប្រើតាលោកគ្រូមួយហើយបុណ្យទូរស័ព្ទដំណើរការពេលនឹងគេកុំតគេដាក់ថា mid is block from your using your mic microphone ខ្ញុំចាស់ចាំថតខ្ញុំថតទុកខ្ញុំចាស់ចង់បើកវីដេអូឬក៏ចង់បើកសំឡេងអាត្មាចង់សួរគ្រូតាមកុំព្យូទ័រអត់ចូលជួននេះមកជំនួយដែរខ្ញុំចាស់ជួននឹងកម្មវិធីតៃលំមើលចាស់បើកម្មវិធី2អញ្ចឹងវាជួនគ្នាចាស់វាមើលអត់ឃើញខ្ញុំចាស់ត្រូវបើកម្មវិធី Zoom មុនគេហើយអាកម្មវិធីក្រោយៗបើកតាមក្រោយវាអរគុណគ្រូចាស់ណាកណាបើកម្មវិធី OBS ផង Zoom ផងអីណែ Meet ផងអញ្ចឹងទៅវាអត់ឃើញទេបើវាឃើញតែ OBS អាមេតនេះអត់ឃើញរូបអញ្ចឹងគណៈបិទចេញសិនហើយគណៈបើកមេតមុនរ៉េបន្តបើកអាផ្សេងផ្សេងតាមក្រោយអ
ហើយអ៊ីនធឺណិតល្អអួតអីបើវាចេញហើយយើងភ្ជាប់យើងចុញម្ដងទៀតទៅមិនអីទេណានៅក្នុង Telegram មានលីងហើយចូលម្ដងទៀតក៏បានដែរនឹងចេញចូលចេញចូលទៅអត់អីទេឃើញអ្នកណាចេញចូលចេញចូលក៏ឃើញដែរប៉ុន្តែចូលម្ដងទៀតភ្ជាប់ម្ដងទៀតទៅអត់អីទេយ៉ាហ្នឹងហើយចូលម្ដងលើកទី2វាអត់បែកតាកតងខ្ញុំកណាអីចុចម្ដងទៀតទេគឺចូលបានហើយម្ដងទៀតណាម្ដងទៀតឥឡូវមើលភ្ញៀវនេះតាកតងភ្ញៀវនេះនឹងស្រាក់អានេះសតប្រីអិនធម្មតិក៏បានដែរតហ្នឹងវោឃើញវានៅជុំគ្នាទេខ្មែរហៅបើគេសរសេរភាសាបាលីគេសរសេរអញ្ចឹងឯងដូចអង់គ្លេសគេសរសេរត្រង់ហ្នឹងឯងតែភាសាខ្មែរអត់ទេតឹងតវោហ្នឹងបានតទៅដាក់ជើងវោមកអញ្ចឹងទៅរូបរាងជើងវោអញ្ចឹងទៅនេះជាភ្ញៀវនេះតក៏ជាភ្ញៀវនេះវោក៏ជាភ្ញៀវនេះហើយអានេះជាអីជាស្រាក់ណាជាស្រាក់អញ្ចឹងតជើងវោតតរស្អាតតនឹងនេះកេះស្វាំងអានេះកេះនេះសំឡេងមានស្មើនឹងអក្សរងោខ្មែរហ្នឹងហើយបងប្អូនចង់បានណែអសធំធំយកដៃបរិជ្ញាយកដៃបរិជ្ញាទូសាទៅធំហ่ะចឹងហ៎នេះជំរាមដៃ2បរិជ្ញាធំហ่ะហ្នឹងហើយម្ដងទៀតហើយជីទៀតបាទករស្អេអានថាម៉េចគេចឹងអាកនេះជាជំនៈអេនេះជាស្រៈចឹងសរសេរជំនៈរួចស្វែងយើងសរសេរស្រៈហើយទៅទៀតចឹងកនេះជាជំនៈអេនេះជាស្រាក់គេយើងជេបជំនះមុនណាព្រោះយើងសេស្រាក់ហើយនេះកហិតបាទនេះកហិតនេះជាភ្ញៀវជំនះហើយភ្ញៀវជំនះនេះកហិតនេះតរសេស្រាក់រួចហើយបានសេភ្ញៀវជំនះនេះកហិតតាមក្រោយគេប្រើដែរមិញណាចេះអានថាគីងបើខ្មែរអានថាកើនេះស្រាអើកើករសអើកើហើយនេះខ្លះអានថាកឹងមិនមានកឹងទេណាអានថាគីងករសអេកេកេនឹងនេះកហិតគីងព្រោះនេះកហិតនេះសំឡេងវាស្មើនឹងអសងោដែរគេងជាងតោហើយមកទៀតនេះសរសអូសូនៅនឹងគេហិតសងណាអាសងហេសំឡេងវាខ្លាយទៅជាសងបើខ្មែរអានថាម៉េចខ្មែរហ្នឹងអានថាម៉េចសុំណាសុំតែបាលីអត់ទេសងគឺចាំទុកថានឹងគេហិតនេះសំឡេងវាស្មើនឹងអសងោណាឬក៏អសម៉ូណាព្រឹងឯងមានអីនឹងរបៀបនៃការសរសេរនៃអក្សរបាទអរឿងទាក់ទងរឿងតម្រួតដូចគ្នាឬមិនដូចគ្នាអានឹងមានជាបញ្ហានេះអាណាបុកតម្រួតលើទី1លើទី2អានឹងមានជាបញ្ហាឥឡូវយើងមកមើលក្នុងក្លោនក្នុងរូបរាងសិនកអាចត្រួតលើកបានកត្រួតលើកបានអញ្ចឹងណាកនេះអាចត្រួតលើខក៏បានលើកក៏បានលើកលើកក៏បានលើខក៏បានហ្នឹងនេះអានេះត្រួតដូចគ្នាបាទថាភ្ញៀវនេះអាចត្រួតលើខ្លួនឯងបាននេះមើលទៅឃើញណានេះបាទកត្រួតលើកកោត្រួតលើកោចត្រួតលើចចូលនេះត្រួតលើចអានេះថាត្រួតខ្លួនឯងម្យ៉ាងមួយទៀតត្រួតមិនដូចគ្នាបាទត្រៀមដូចគ្នាបានកត្រួតលើខមានតែកត្រួតលើខទេមិនដែលមានខត្រួតលើកវិញអត់មានទេណាអាមុខត្រួតលើអាក្រោយដូចជាអី
គោត្រួតលើខោបានតែមិនមានគោនឹងទៅត្រួតលើខោនឹងត្រួតលើគោវិញអត់មានទេក៏ប៉ុន្តែអសរភីនេះអាចុងក្រោយគេនេះអាងោនេះអាងោវាអាចត្រួតលើកផងខផងគោផងខោផងបានទាំងអស់អានោះចុងកទុយគេអាចត្រួតមកពីមុខបានទាំងអស់ណាតើនេះបាទចឆអេចឆចឆអញ្ចឹងចនេះវាត្រួតលើឆបានប៉ុន្តែឆមិនអាចត្រួតលើចវិញទេអានោះក្រោយមិនអាចត្រួតអាអ្នកមុខបានទេមានអាអ្នកមុខត្រួតអ្នកក្រោយចោឆោហេចោវាត្រួតលើឆោបានតែมันមានឆោទៅត្រួតលើចោរីអរទេតែសម្រាប់ញោនេះបាទញោនេះវាអាចត្រួតលើចោឆោចោឆោបានទាំងអស់អាចុងកទុយអសចុងវគ្គនឹងអាចត្រួតលើពីមុខមើលបានទាំងអស់ហ្នឹងអានេះថាត្រួតដូចគ្នានឹងមិនដូចគ្នាតោះនេះបាទហ្នឹងតែប៉ុណ្ណឹងឯងខ្ញុំមានអីសម្រាប់ច្រើនទេអាយតួអសម៉ូខេម៉ូត្រួតលើបផពផបានទាំងអស់ហ្នឹងអាចុងគេណាចុងគេនឹងវាត្រួតបានច្រើនតួអសវិញនៅចុងគេនេះត្រួតបានច្រើនណាអឺហ្នឹងក៏ប៉ុណ្្នឹងឯងណាឥឡូវមើលអានេះអឺក្បួនសរសេរខ្លះខ្លះកជាងយោអានថាកយណយចឹងហោណហោអានេះមិននិយាយលម្អទេណាខាងកៃវិធីតម្លើងសម្លេងតម្លើងអីនេះវាត្រូវរៀនយូរបាទបើរៀនដំបងដំបងអានេះអាចរំលងចោលបានមិនអីទេណាអានណាហើយក្នុងភាសាបាលីថាខោសៈខោសៈសម្លេងកកងណាខោសៈសម្លេងកកងអខោសៈនឹងសម្លេងមិនកកងណាសេថេលនេះសម្លេងស្រាលធានិលនេះធានិតនេះសម្លេងធ្ងន់អវិមោតនេះប្រែថាសម្លេងផុតពីកោសៈអកោសៈសិទ្ធិលធានិតគឺអវិមោតហ្នឹងឯងណាណាប៉ណ្្នឹងឯងណាអឺសម្លេងណាស្រាលសម្លេងណាមិនស្រាលអីអាចមើលក្នុងកឡោនទៀតបានហ្នឹងហើយភាសាបាលីនេះគឺគេអានទាំងអស់ណាមិនឲ្យមានសេសសល់ទេគឺបូកចូលគ្នាមកអញ្ចឹងហ្មងណាណែបងប្អូនធ្លាប់ចេះអានភាសាបាលីខ្លះខ្លះហ្នឹងអាតួអក្សរបាលីណាមានអ្នកណាមិនទាន់ចេះទេបាទហ្នឹងដូចជាអ្នកអានកម្មបច្ចយោអញ្ចឹងមិនដឹងថាអានអីទេតម្រួតជើងនេះច្រើនយ៉ាងហ្នឹងយ៉ាងហ្នឹងណាចេះខ្លះខ្លះដែរលោកគ្រូកន្លែងតម្រួតមួយមួយចេះតែដល់ពេលតម្រួតច្រើនអត់ចេះលោកគ្រូអាហ្នឹងអានប្រកបអត់តាន់បាទអាហ្នឹងទៅមើលក្នុងរបៀបអានភាសាបាលីគឺរបៀបអានតែមកអត់មានរបៀបប្រែរបៀបអីទេគឺអានអានេះគេអានម៉ាច់អានម៉ាច់អាហ្នឹងវីដេអូមុនមុនខ្ញុំបានបង្រៀនរបៀបអានភាសាបាលីបងអូនសុភ័ក្រអីធ្លាប់ចូលរៀនបងបងខ្ញុំកើតអឺឥឡូវខ្ញុំអានឲ្យត្រួសត្រួសតិចតិចចឹងណាអានេះហ្វឹកហាត់អានឥឡូវមើលអាសម្រាយធម្មតាសិនណាតរសេអានមិនបន្តិចណែអមតរសេតេសរសៈសៈររសៈរៈណរសេនេណូណរសៈនេបន្តែដោយសារមានខ្យល់អនៅមុខអាណូនវាខ្លាំងជាណខ្យល់អវិញអញ្ចឹងតេសរណេណឃើញទេនេះអត់មានតម្រួតជើងត្រួតដែរទេសនេះសរសៈសៈហរសៈហៈ
យើងអានសហណាព្យញ្ញនេះភាសាបាលីប៉ិសិនបើវាអត់មានស្រៈវាមានសញ្ញានៅពីលើនេះថាសញ្ញាវិរាមសញ្ញាពីលើនេះអើបងប្អូនឃើញឯងឃើញខ្ញុំគូហ៎ឃើញលោកគ្រូហ្នឹងហើយអើចង់ឃើញច្បាស់យកដៃបរិយធំធំណាដៃយើងរៀបដៃពីរបរិយទៅបានកុំព្យូទ័រខ្ញុំបរិយទៅពិបាកព្រមមកវិញរួមទៅរួមមកវាបាទអញ្ចឹងអាដល់ពេលណាវាអត់មានសញ្ញាវិរាមនៅពេលលើបានថាវាមានស្រៈនៅក្នុងងើងហើយណាស្រៈអហើយអញ្ចឹងសរស្អាតស័កហរស្អាតហៈអញ្ចឹងទៅហ្នឹងអើមើលទៀតណាអានេះគឺយើងអត់មានអីតម្រួតទេបាទអត់មានអីតម្រួតទេស្រួលស្រួលហ្នឹងហើយអនេះស្អីគេអានថាបិសមាទិយាមិមែនណាសរស្អាតស័កមរស្អាមាអានេះសមោមោប៉ុន្តែវានៅខ្យល់នៅក្រោយអសសវាទៅជាខ្យល់អវិញអញ្ចឹងអានសមាមរស្អាមារបៀបអានយ៉ាងនេះយើងមាននៅក្នុងភាសាខ្មែរហើយណាក់ទី1ទី2អីមានប្រាប់ហើយខ្យល់អខ្យល់អូហើយហ្នឹងទាញហើយមានតែប៉ុន្តែបើបងប្អូនចង់ជែកច្បាស់អានឹងមើលក្នុងវីដេអូរបៀបអានភាសាបាលីខ្ញុំវិញហ្នឹងសមាទិយាមិណាអញ្ចឹងតើហើយមើលអានេះមួយទៀតអានេះអានថាម៉េចនេះអានេះអានណៃតាមពិតយើងអានអូណានេះស្រអូមេនៅខាងមុខអានតែស្រអូប៉ុន្តែការនិយមណានៅនិយមទៀតអានេះគេហៅថារំលងនៃច្បាប់អានរបៀបអានលោករំលងកតិការបស់គេកតិការគេឲ្យអានថាអូប៉ោសៈថាំងប៉ុន្តែយើងមិនអានអូណាយើងអានថាម៉េចអ៊ុអ៊ុតែយើងខ្យល់អូវិញអ៊ុអ៊ុប៉ោប៉ោភាសាបាលីមានអក្សរប៉អត់មានអក្សរបទេអញ្ចឹងប៉ប៉រស្អោប៉ោអ៊ុប៉ោសរស្អាសៈថថរស្អាថថនឹងនឹកហេតថាំងថាំងអញ្ចឹងអ៊ុប៉ោសៈថាំងអញ្ចឹងហីណាចាណាហើយមកមើលនេះវិញនេះសសរស្អាសាធរស្អ៊ុធុនៅខ្យល់អូវិញអញ្ចឹងធរស្អ៊ុធុករស្អាកកកនៅនឹកហេតកាំងសាធុកាំងអេណាអានេះអត់មានតែតម្រួតអីទេបាទអត់មានតម្រួតអីឥឡូវយកអាតម្រួតមកមើលមួយសិនណាស្អីគេអអនេះភាសាបាលីថាម៉េចអបាទហ្នឹងគឺស្រៈអភាសាបាលីអត់មានស្រៈអទេមានតែស្រៈអបាទអញ្ចឹងអតែគេនិយមអសអខ្មែរមកសរសេរនឹងឯងបើមិនយកអមកសរសេរមិននឹងយកស្អីមកសរសេរបើខ្មែរអត់បើបាលីអត់មានតួអសឲ្យមើលផងអញ្ចឹងអតូរសិតិតិនឹងណូតិនអូខេតិនហើយជឹងណូណូរសៀនីអតិននីណាអញ្ចឹងអាតួខាងលើនឹងវាប្រកបទៅរោឆ្វេងវិញដល់តួខាងក្រោមប្រកបមកស្រៈនៅស្នាមដៃយើងអតិននីទានីអញ្ចឹងឯងមានអីលំបាកទៀតណាអតិននីទានីអូណូណូនេះណូណូនឹងភាសាណូណូរសៀអ្នកអ្នកនឹងចោអានថាអ្នកអ្នកជើងចោជើងចោរសៈចាក់អ្នកចាក់បាទដល់ពេលសរសេរជាភាសាបាលីទៅវាអត់ឃើញមានរូបរាងអីអត់ឃើញទេព្រោះវាបង្កប់ទៅក្នុងអស់ហើយ
អាស្រៈវាបង្កប់វាមើលមិនឃើញអាស្រៈនេះវាអាស្រៈបង្កប់ណាតោះនេះបើតោះនេះចានេះហើយហើយចាំខ្ញុំដាក់ link របៀបអានភាសាបាលីឲ្យមើលនៅក្នុងក្រុមថាបងសុភ័ក្រធ្លាប់អាននេះធ្លាប់រៀនគាត់ដឹងច្រើនដែរណាអាឡៃមើលតម្រួតបាទមើលតម្រួតរៀនអានតម្រួតកកករសៈកកនឹងមោកម្មជើងមោមោរសៈមៈមៈនិចោមៈនិមៈនបមៀបកម្មមៀបជើងបជើងបនេះភាសាបាលីជើងបណាបបរសៈបៈបៈនិចោបាច់ជើងចរសៈចៈណាយោយោនេះស្រអោឬក៏ស្រអូយ៉ាស្រអោស្រអូស្រអោស្រអូស្រអូបាទវាខ្យល់អូស្រអូតែនៅក្នុងទីនេះអសយោនេះមានក្រោយអសចវិញអញ្ចឹងអាយោនេះវាខ្លាយទៅជាអយវិញយោអសយោនេះខ្លាយជាអសយោខ្យល់អូវាខ្លាយទៅជាខ្យល់អដោយសារអីវានៅក្រោយពូអអញ្ចឹងយោកម្មបច្ច័យយោហេអមិនបអមិនយាយោរណាកម្មបច្ច័យោកម្មបច្ច័យោបាទនេះអេបាទស្រៈអេតាមកតកាតាមក្បួនអានអន្តអេប៉ុន្តែអាក្រងនេះមិនអញ្ចឹងវាទៅជារំលងនៃក្បួនអានភាសាបាលីអន្តអ៊ីយើងនិយមអានថាអ៊ីអ៊ីអ៊ីនឹងណូអ៊ីនអញ្ចឹងអ៊ីនតូជាងរោត្រូត្រូស្អ៊ីត្រីអ៊ីនត្រីយោយោស្អ៊ីយ៉ាយ៉ានឹងបយ៉ាប់អើសំដៅយកបអីបបាទយាបជើងបរសៈបៈនឹងចោបាច់ជើងចរសៈចៈយោនឹងកន្លែងអានថាយោវិញយោយោស្អោយោអិនត្រីយាបបច្ចៈយោអិនត្រីយាបបច្ចៈយោតោះនេះតោះនេះណាហើយមើលនេះម្ដងពូស្អ៊ុពុឃើញស្រអ៊ុណាមានស្រអ៊ុទេស្រអ៊ុពោសុពុបាទពុនឹងតោពុតជើងធោរសៈធៈធៈនឹងបធៈពុតធៈជើងបបរសៈបៈពុតធៈបៈអវោវរសៈវោនេះអានថាវមនុស្សខ្យល់ក្រៃអវិញវវរសៈវៈវៈនឹងតោវ័តជើងតរសៈតិពុទ្ធបពវត្តិណាពុទ្ធបពវត្តិអញ្ចឹងអានអានទាំងអស់ភាសាបាលីនឹងឲ្យកម្លើសល់ណានេះនេះស្រួលនេះខ្មែរភាសាខ្មែរនេះបច្ចុប្បន្នធ្លាប់ឃើញតើបច្ចុប្បន្នហ្នឹងណាបពនឹងចោអានថាបច្ជើងចោរសោចុចុនឹងបចប់បច្ចប់ជើងបរសៈបៈនឹងណូប៉ាន់ជើងណូណូរសៈណៈបច្ចុប្បន្នៈអានបច្ចុប្បន្នៈហ្នឹងហើយខ្មែរហៅបច្ចុប្បន្នណាបច្ចុប្បន្នៈបាទបច្ចុប្បន្នៈអានទាំងអស់បាទនេះប៉ឹងបានទេអានេះគាថាបាទនៅក្នុងគាថាមនុស្សពុពៀងគមាធម្មាមនុស្សសិទ្ធាមនុស្សមយាមានអសាជេបទុទ្ធេណៈភេសតិវាករោតិវា
តតោនឹងទុក្ខមនវេតិចក្កាំងវៈវិហតោប្រទាំងនឹងគាថាណា1 2 3 4 5 6មានទាំងអស់6បាទ6បាទគេថាខ្លះមាន4បាទទីខ្លះខ្លះមាន6បាទអញ្ចឹងទៅណាក្នុង1បាទហ្នឹងមាន8ពាក្យរាប់ទៅមេណូពពាំងកមេធម្មា8ម៉ាត់8ពាក្យមេណូសេថាមេណូមេយាគេ8ណាអញ្ចឹងក្នុង1បាទមាន88ពាក្យបាន1បាទ4បាទឬក៏ប្រហែលអានេះក្នុងទី6បាទ6បាទបាន1គាថា4គាថាគេសេអញ្ចឹងបាទគេសេមានវគ្គមានអានេះមកឃ្លីណាមកឃ្លីខ្ញុំដាក់មកឃ្លីអញ្ចឹងទៅអូខាងនេះមកឃ្លីមានទៅអញ្ចឹងយើងដាក់ក្បៀសក្បៀសដើម្បីជួយឲ្យដឹងថានេះវាក្បៀសមកក្បៀសមកវគ្គមកវគ្គវគ្គនេះក្បៀសតូចក្បៀសធំអមុនក្បៀសតូចរួចហើយបានក្បៀសធំក្បៀសធំហ្នឹងបានក្បៀសតូចក្បៀសតូចក្បៀសធំរួចបានទីបំផុតគឺតែខណ្ឌបញ្ចប់បាទតើនេះមកតើនេះអានឹងហៅគាថាអឺរៀនអានខ្លួនឯងណាអ្នកខ្លះចេះអានហើយអ្នកខ្លះមិនទាន់ចេះអានក៏រៀនអានទៅអាមនោពពាំងកមេធម្មាមនោសេថាមនោមយាក្បួនអានភាសាគេថាគេអានផ្សេងពីសម្រាយឬហៅជននិយៈបាទជននិយៈគេអានបុរសអូនសុភ័ក្រមកទេជិះនៅចាំស្ដាប់ទេបាទបាទលោកគ្រូតាមចូលវិញមិនវាដាច់ហ្នឹងហើយឥឡូវអានគេថាម្ដងមើលអានគេថាគេស្ដាប់តិចមកដាក់ទៅ screen ទៀតអត់ទៅឃើញ screen ទេលោកវារៀបប្រព័ន្ធអេបណាឥឡូវនេះបាត់ screen នៅឃើញ share បានទៀតយកដៃរុញចុះក្រោមទៅរុញដៃរុញចុះក្រោមទៅឃើញ screen យកដៃឡើងលើបាត់ screen អស់ហើយយកដៃរុញចុះក្រោមឃើញ screenគាត់ធំបាក់ឃើញតែស្មានបើកចូលកម្មវិធីលើនេះវាសាប់បើកកម្មវិធីលើចូលទៅសាប់មកទៀតបាទមនោពពេងកមមនោពពេងកមេធម្មាមនោសេថាមនោមយាមនសាជេបតុទ្ធេនភិសតិវាករតិវាតតោនឹងទុក្ខមនវេតិចាកាំងវៈវិហតោប្រទាំងត្រង់ណាគេដកឃ្លាយើងអានដកឃ្លាដកឃ្លាតិចយើងក៏អានដកឃ្លាតិចចឹងទៅបើដកឃ្លាវិញយើងក៏អានឈប់វិញចឹងទៅណាហើយលោកម្ចាស់នៅសូត្រអីគេចត្តារោធម្មាវត្តន្តិអាយុវណ្ណោសុខังពលៀងអាហ្នឹងគេថាតែយើងមិនដែលសូត្របែបគេថាទេសូត្របែបជននិយៈវិញសូត្រអរੂអរੂហ្នឹងបែបជននិយៈលោកម្ចាស់តាមពិតអត់ទេណាអភិវាទនសីលេសនីចាំងវោទាបច្ច័យណោចតារោអានោះអត់ទេគេមិនសូត្រជាងទេលំចាស់វាក្បួនគេថាមិនពិតគេមិនសូត្រជាងទេណាអភិវាទនសីលេសនីចាំងវោទាបច្ច័យណោចតារោធម្មាវឋន្តិអាយុវណ្ណោសុខังពេលំក្បួនគេវគ្គអញ្ចឹងហើយរបៀបសូត្រគេថានេះមាននៅប្រទេសសិរីលង្កានិងភូមានិយមសូត្រអានៅប្រទេសថៃទេខ្មែរបាត់ហើយណាបាត់ហើយខ្ជិលសូត្រដល់ខ្ជិលយូរយូរទៅគ្រូខ្ជិលដល់ប្រាប់កូនសិស្សក៏ខ្ជិលតគ្នាមួយឆ្នាំទៅមួយឆ្នាំដល់100ឆ្នាំបាត់អស់អត់មានអ្នកចេះសូត្រទេគេថានឹងប្រែថាម៉េចលោកគ្រូបាទវាថានេះវាជាក្រងដូចខ្មែរហ่าអើយាយស្រួលខ្មែរហ่าកំណាបចឹងមកកំណាប
បាទនឹងនិយមន័យរបស់វាគឺកំណាបកំណាបវាមានពាក្យមានខ្លងគេអញ្ចឹងណាបើឲ្យកំណាបសូត្ររੂរੂតែលោកគ្រូគាត់គាត់ចង់សួរថាគាថានឹងបកថាម៉េចមនុស្សបបាំងកាមានធម្មានឹងធ្វើទាំងឡាយសាងអំពីហេតុទៅគាថាអឺគាថាមួយនេះប្រែថាម៉េចមានអញ្ចឹងហ៎ចាលោកគ្រូបើពាក្យគាថាប្រែថាកំណាបតែអឺមើលពាក្យវោហារនៅក្នុងគាថានេះគេប្រែថាម៉េចអញ្ចឹងមនុស្សពុពាំងកាមាធម្មាធរទាំងឡាយមានចិត្តជាដើមណាណាពុពៈវាដើមមនោមនោមានចិត្តមានចិត្តមកខាងដើមមានចិត្តមានប្រសាទដោយចិត្តសម្រេចដោយចិត្តនឹងមានអ្វីៗប្រសាទដោយចិត្តសម្រេចដោយចិត្តណាប្រសិនបើមានចិត្តបន្ទុះសរាយហើយការពោក្តីការធ្វើក្តីអើប្រសិនបើការពោក្តីការនិយាយក្តីដោយចិត្តដែលបន្ទុស្រ័យហើយហ្នឹងណាຕົករមែងតាមបកគលនោះណាប្រៀបដូចជាចាក់កាំងចាក់កាំងខ្មែរតកង់រតេះហ្នឹងកង់ហ្នឹងវាទៅតាមជើងយើងទៅរហូតអញ្ចឹងមកថាការពោក្តីការធ្វើក្តីដោយចិត្តដែលបន្ទុស្រ័យគឺចិត្តអាក្រក់ដូចចិត្តទោសៈអញ្ចឹងណាចិត្តទោសៈមានចិត្តអីខ្លះបាទចិត្តទោសៈហ្នឹងណាតួមណោសហតាំងប្រតិកៈសម្យតាំងអសង្ខារិកមេកាសសង្ខារិកៈតោសៈទី1ចរណានឈ្នានីបៀតបៀនវៃដំជេរហូតដល់កាប់សម្លាប់គេអានឹងថាតោសៈហើយបាទណានិយាយជេបតិចស្រាយអីហ្នឹងថាការភាសតិមកនិយាយករតិវាសម្លាប់ទាំងប្រសិនបើបុគ្គលជេក្តីនិយាយក្តីឬក៏ធ្វើក្តីដោយចិត្តបន្ទូស្រាយហើយណាទុកនឹងមកតាមបុគ្គលនោះបាទទុកនឹងតាមបកគោនោះប្រៀបដូចជាកង់រទេះហ្នឹងវិលតាមកលងជើងគោអញ្ចឹងយើងទៅណាក៏ទៅដែរទៅណាក៏ទៅដែរអញ្ចឹងអាទុកនោះវាមានឱកាសវានឹងដល់វានឹងឲ្យផលបើមិនមានឱកាសទេវានៅទុកសិនទៅអញ្ចឹងគេថាមួយហ្នឹងឯងបាទឥឡូវគេថានេះទុកឲ្យបងប្អូនអានឲ្យដាក់ក្នុងក្រុមក្នុងក្រុម Telegram ហើយវាអានវិសាបាលីហ្នឹងហើយបើមិនចេះអានទេសាកសួរគេខ្លះខ្លះទៅឬក៏យើងស្ដាប់គេទៅយើងអានតាមគេបានណាហ្នឹងប្រកបមួយមួយចូលគ្នាទៅបានហ្នឹងសម្រាប់អ្នកដែលមិនទាន់ចេះបាទសម្រាប់អ្នកដែលចេះហើយមិនអីទេចាលោកគ្រូដាក់នៅក្នុងក្រុមផងហើយលោកគ្រូប្រែផងលោកគ្រូអានចេះហើយគេមកសួរថាបានន័យថាម៉េចប្រែថាម៉េចអត់ចេះអត់ទេថ្ងៃដំបូងគេមិនទើបឲ្យប្រែទេគេក្រិតឲ្យតែយើងចេះអានសិនបានហើយហើយលោកគ្រូដាក់ប្រែឲ្យផងជួយជួលប្រែបានតែមិនអីក៏ប៉ុន្តែថាថ្ងៃដំបូងនេះមិនទើបចង់ឲ្យប្រែគេក្រិតតែចង់ឲ្យចេះអានតែប៉ុណ្្នឹងឯងចាប្រែនេះសួរលោកម្ចាស់លោកម្ចាស់នៅក្នុងក្រុមរៀនលោកម្ចាស់ចេះប្រែបើប្រែសបោធម្មបត្តិភាគមួយរឿងដំបូងគេលោកម្ចាស់ហ្នឹងឯងលោកម្ចាស់ប្រែមិនខ្លះទៀតហ្នឹងហើយចាលោកម្ចាស់ជួយសែឲ្យលោកម្ចាស់ថ្ងៃនេះមកនេះលោកម្ចាស់អត់មានពេលសំណេរប្រែលោកម្ចាស់ហើយចាញ់ពីរៀនទៅលោកម្ចាស់ត្រូវប្រែឲ្យដាក់ក្នុងក្រុមឲ្យអ្នកបរិស័ទមើលជាធម្មទានផងលោកម្ចាស់ទី1បង្កើតចំណេះដឹងលោកម្ចាស់ទី2បានបង្កើតចំណេះដឹងអ្នកស្នាផងធម្មទេជួយប្រែឲ្យអឺអញ្ចឹងអឺសិស្រ័យដល់ពេលវេលាសំគាល់ហើយណាហ្នឹងហើយថ្ងៃនេះជាថ្ងៃដំបូងនៅប្រពន្ធនឹងសិនតោះយ៉ាងហ្នឹងហើយមានសំណួរមានចម្លើយអីយើងសាកសួរគ្នានៅក្នុងក្រុម Telegram ទៀតណាហ្នឹងអញ្ច
ចឹងអរគុណច្រើនដែលបានចូលរួមក្នុងការសិក្សារៀនសូត្រចែកជាធម្មទានអ្នកគ្នាបាទនឹងសូមបញ្ជាក់បច្ច័យរួចផុតចិត្តទុកជួបព្រះសម័យក្រោយក្រោយយើងចេះភាសាបាលីស្រាប់ទៀតណាសូមអរគុណអរគុណគ្រប់អរគុណគ្នាអរគុណលោកគ្រូអរអរគុណលោកគ្រូជម្រាបលាបាទជម្រាបលាជម្រាបលាញាតិធម៌ទាំងអស់គ្នា